មានការចាប់អារម្មណ៍យ៉ាងខ្លាំងឆ្កែអនាថាមួយក្បាលដែលដើរតាមផ្លូវក្រោយជួបហេតុការណ៍មួយក៏ខ្លាយខ្លួនដើម្បីពេញ Facebook ព្រៃមិត្តជាច្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីប្រមាណជាង 2 សប្តាហ៍មុនមហាជនតាមបណ្ដាញសង្គមអ៊ីនធឺណិតមានការចាប់អារម្មណ៍ខ្លាំងទៅលើវីដេអូរបស់បរិសុជនជាតិថៃម្នាក់ដែលស្រវឹងជោគជាំរហូតចាប់ឆ្កែអនាថាមួយក្បាលយកទៅដេកអោបនៅផ្ទះក្រោយស្វែងពីភាពស្រវឹងនៅព្រឹកថ្ងៃបន្ទាប់បរិសុជនោះក៏បានទទួលខុសត្រូវដោយសម្រេចយកឆ្កែមួយក្បាលនោះមកចិញ្ចឹមក្រោយការមើលថែថ្នាក់ថ្នមមួយរយៈបច្ចុប្បន្នឆ្កែដ៏មានសំណាងមួយក្បាលនោះត្រូវបាន ខ្លាយជាតារាល្បីនៅលើបណ្ដាញសង្គមដោយសារតែការតុបតែងខ្លួនពាក់គ្រឿងអលង្ការរួមទាំងការលេងទឹកមុខរបស់វាធ្វើឲ្យមហាជននាំគ្នាស្រឡាញ់និងខ្នាញ់គ្រប់គ្នា សត្វឆ្កែញីមួយក្បាលនេះត្រូវបានដាក់ឈ្មោះថាមូតាដែលឈ្មោះនេះដែរម្ចាស់របស់វាបានដាក់តាមភោជនីយដ្ឋានមូកដាដោយសារតែពួកគេបានជួបនិស្ស័យជាមួយគ្នានៅទីនោះចង់ដឹងថាតើឆ្កែមួយក្បាលដ៏មានសំណាងនេះមានការចាប់អារម្មណ៍យ៉ាងណានោះសូមទៅទស្សនារូបភាពបន្ថែមទៀត ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរង់ចាំដឹង